بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. شكرا لما كنت جبوا واجمتها صلوة السلام لنبي محمد صلى الله عليه وسلم. أنا جيت مقام ربا يوم تطير تدون كأن سيبال ملتان كرغ نيكو جمدو كافي سابنا مون جيو دال ترم ويا كا تتو سكول توحيد ربو بيه تاي موي من طن او ين روي كلون ام بي طن نكام ربا الله نوتي لوترا تا ين تتو سكول توحيد مو تيت ده جي تاو هيت سمخان كو تاو هيت اولو هيا جي بخاني يهن ننغ بانتا تتو ننغ فاستان دال الله بات ما جي براتها كرون تا جتو سكول تا قوات جي الله جي مجاه جي نك برتين را وي وي تن اح من تان قروب كرون تي لو ترا تا يهن قروب سكارا تا جمبو ترون تا مو كوت دا جي نهاي تا تاو هيت اولو هيا نكرون كم بيان قرآن مين វាជាការនៃគម្ពីរអាល់កុរអានជាច្រើនកន្លែងដែលបញ្ជាក់ប្រាប់ថាមុជរីគីនសម័យនប៊ីមូហាម៉ាត់សល្លល្លោះអាឡៃហិសសាឡាំទទួលស្គាល់នៅតោហេតរូបូបៀយ៉ាបានន័យថាទទួលស្គាល់ថាអល់ឡោះជាម្ចាស់ជាអ្នកបង្កើតជាអ្នកប្រទានលាភសក្ការៈក្នុងខណៈដែលពួកគេធ្វើជារិកបានន័យថាជារិករបស់ពួកគេនោះគឺមិនមែននៅក្នុងតោហេតរូបូបៀយ៉ាទេគឺនៅក្នុងតោហេតអ៊ូលូហ៊ីយ៉ាបានន័យថាពួកគេបានយកអ្នកផ្សេងជាដៃ បានន័យថាពួកគេបានយកអ្នកផ្សេងជាដៃគូក្នុងការគោរពសក្ការៈជាមួយនឹងអល់ឡោះជាម្ចាស់ដែលយើងហៅថាជិរិកដែលយើងហៅថាជិរិកក្នុងចំណោមបន្ទាវាក្នុងចំណោមបណ្ដាវិជ្ជាកាន់នៃគម្ពីរអាល់កុរអានទាំងនោះមានដូចជាបន្ទូលរបស់អល់ឡោះដែលមានសេចក្តីថា ولا ان سالتهم من خلق السماوات والارض وسخر الشمس والقمر لا يقولن الله فأنا يؤفكون មានន័យថាប្រសិនបើអ្នកអមហម្មាត់សួរពួកគេទាំងនោះថាតើនរណាជាអ្នកបង្កើតមេឃជាច្រើនជាន់ហើយនឹងបង្កើតដីហើយនឹងបានសម្រួលដំណើរនៃព្រះអាទិត្យនិងព្រះច័ន្ទតាមគន្លងរបស់វាពួកគេនឹងឆ្លើយថាអល់ឡោះចុះឡោះប្រាប់ថា ប្រសិនបើយើងសួរពួកគេថាអ្នកណាពួកគេនឹងឆ្លើយថាអត់មាននរណាផ្សេងទេគឺមានតែអល់ឡោះតែមួយគត់ប៉ុន្តែទន្ទឹមនឹងហ្នឹងអល់ឡោះចាត់ទុកពួកគេថាជាមុជរីគីនចាត់ទុកពួកគេថាជាមុជរីគីនចុះហេតុដូចម្តេចបានជាពួកគេងាកចេញពីការពិតនេះទៅវិញចុះឡោះស្មានថាឡើយលើកជាសំណួរថាដឹងថាអល់ឡោះជាម្ចាស់ហើយហេតុអ្វីបានជា ពេលគ្រប់សក្ការៈទៅគ្រប់សក្ការៈទៅចំពោះអ្នកផ្សេងទៅចំពោះអ្នកផ្សេងក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាវតាឡាបានមានបន្ទូលថាវ៉ាឡាអ៊ីនសាលតហ៊ុមម៉ាន់ណាហ្សាឡាមីនស-សម៉ាអ៊ីម៉ាអ៍ហ្វអះយ៉ាបិលអរឌ៍បិមបាឌីមីមិនបាឌីម៉ូទីហាឡាយ៉ាកូលុនណាឡោះគុលលហាំឌូលីលឡាហ៍បលអក្សរហ៊ុមឡាយ៉ាកីលូនមានន័យថា ប្រសិនបើអ្នកសួរពួកគេថាតើនរណាជាអ្នកបញ្ចោះទឹកភ្លៀងពីលើមេឃហើយបានតតជីវិតឲ្យដីឡើងវិញតាមរយៈទឹកនេះបន្តពីវាបានស្លាប់ទៅហើយនោះពួកគេនឹងឆ្លើយថាអល់ឡោះទុយទៅវិញភាគច្រើននៃពួកគេមិនបានដឹងឡើយទុយទៅវិញពួកទុយទៅវិញភាគច្រើននៃពួកគេមិនបានដឹងនោះឡើយ ຈັ່ງອາຍັດນີ້ໂດຍອາຍັດມົນມົນໄດ້ອັນລາປານະບີຍະມຸຮັມມັດສັນນະອ້າຍສູ່ພວກມຸຊຣິກິນພວກໄດ້ຖືຊິຣິກິນຄາອ້າຍກຣົບແນ່ໃສ່ກາບຍາອັນລາຫ້ອຍແຕ່ອ້າຍດັ່ງເຕະຖ້າແນ່ນາຈະແນ່ບັນຈົ້ມເມດວ່າບັນຈົ້ມຕຶກພຽງປີເລີເມດມາໃຫ້ແນ່ນາຈະແນ່ປດໍຣິສກີ້ອ້າຍພວກແນ່ຕາມລະຍະໃດໄດ້ຖືອ້າຍມີກອບທະຍຽດມີພະລານພາສັດກົດປາຍານໃນເພດແດ អល់ឡោះបានបញ្ជាក់ទៅព្រះហើយធ្វើឲ្យរុក្ខជាតិសត្វគ្រប់បែបយ៉ាងចេញជាផលានុផលចេញជាផែនការ
គេនឹងឆ្លើយថាអល់ឡោះអញ្ចឹងពួកគេនឹងឆ្លើយថាអល់ឡោះអញ្ចឹងចង់ចំណុចនេះហើយដែលយើងបញ្ជាក់ថាពួកគេទទួលស្គាល់តោហេតរូប៊ីយ៉ាប៉ុន្តែពួកគេមិនបានទទួលស្គាល់តោហេតអ៊ូលូហ៊ីយ៉ាតោហេតអ៊ូលូហ៊ីយ៉ានៅអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានតោអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាបានមានបន្ទូលថាវ៉ាឡាអ៊ីនសាអលតាហ៊ុមមាន់ខលកហ៊ុមឡាយ៉ាកូលុនណឡោះហ្វាអានណាយុហ្វកូនមានន័យថាប្រសិនបើអ្នកសួរពួកគេថាតើនរណាជាអ្នកបង្កើតពួកគេពួកគេនឹងឆ្លើយថាអល់ឡោះចុះហេតុដូចម្តេចបានជាពួកគេងាកចេញពីការពិតនេះទៅវិញជាងអាយ៉ាត់នេះក៏ដូចគ្នាដែរអល់ឡោះស៊ុបតាឡាប្រានាប៊ីយើមហាម៉ាសអូសឡាមហើយសួរពួកគេហេតុអ្វីបានជាពួកគេធ្វើជារិចក្នុងខណៈដែលពួកគេដឹងថាអល់ឡោះជាអ្នកបង្កើតពួកគេជាងអល់នាប៊ីយើសួរថាតើអ្នកឯងដឹងទេថាអ្នកណាជាអ្នកបង្កើតរូបពួកអ្នកឯងហ្នឹងអញ្ចឹងពួកគេនឹងឆ្លើយថាអល់ឡោះពួកគេនឹងឆ្លើយថាអល់ឡោះអញ្ចឹងទន្ទឹមនឹងគេដឹងថាអល់ឡោះជាអ្នកបង្កើតក៏ប៉ុន្តែពួកគេបានធ្វើជារិចជាមួយនឹងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាតាឡាបានមានបន្ទូលថាកុលលីម៉ានិលអរឌូវ៉ាម៉ាន់ហ្វីហាអ៊ីនគុនតុមតាឡាមូនមានន័យថាកុលលីម៉ានិលអរឌូវ៉ាម៉ាន់ហ្វីហាអ៊ីនគុនតុមតាឡាមូនសាយកូលូណាលីឡាកុលអហ្វាឡាតាដាក់ការូនកុលម៉ាន់រ៉ាប់ប៊ូសសមាវ៉ាទីវ៉ាល់អរដវ៉ារ៉ាប់ប៊ូលអរជិលកុលម៉ាន់រ៉ាប់ប៊ូសសមាវ៉ាទិសសាប៊ីورب العرش العظيم سيقولون لله قل أفلا تتقون قل من بيده ملكوت كل شيء وهو يجير ولا يجار عليه إن كنتم تعلمون سيقولون لله قل فأنا تسحرون من ذلك جو نقول تعالى محمد تا بحان دي نن نقلنا لو بحان دي نو جي كم سر ربانونا برسد ما بو نقدم بو كي نن نجيتا ជាកម្មសិទ្ធិរបស់អល់ឡោះដូច្នេះចូលពួកអ្នកពោលថាតើពួកអ្នកមិនភ្ញាក់រលឹកទេឬចូលអ្នកពោលទៀតថានរណាជាម្ចាស់មេឃទាំង7ជាន់និងជាម្ចាស់នៃអារ៉ាស់ដ៏ធំធេងពួកគេនឹងឆ្លើយថាជាកម្មសិទ្ធិរបស់អល់ឡោះតែមួយគត់ចូលពួកអ្នកតបវិញថាចូលអ្នកតបវិញថាតើពួកអ្នកមិនដកខ្លាចទេឬចូលពោលទៀតថាតើនរណាដែលជាដែលនៅក្នុងកណាត់ដៃរបស់គេនៅអំណាចគ្រប់គ្រងលើអ្វីអ្វីទាំងអស់ហើយគេជាអ្នកការពារតែគ្មាននរណាអាចការពារអំពីគេបានឡើយប្រសិនបើពួកអ្នកបានដឹងពួកគេនឹងឆ្លើយថាគឺជាកម្មសិទ្ធិរបស់អល់ឡោះដូច្នេះចូលពោលចោះថាចោះហេតុដូចម្តេចទៅពួកអ្នកត្រូវបានគេបោកបញ្ឆោតធ្វើឲ្យញាក់ចេញពីការពិតជាអាយត្តនេះក៏ដូចអាយត្តមុនដែរអល់ឡោះស៊ុបតាអល់ឡោះស៊ុបតាឡាហើយនប៊ីយើមូហាម៉ាត់សុលសាន់សួរថាមេឃ7ជាន់ហើយនឹងអារ៉ាស់ដ៏មហាធំទេជាកម្មសិទ្ធិរបស់អ្នកណាឃើញទេហើយការគ្រប់គ្រងអ្វីអ្វីទាំងអស់ជាកម្មសិទ្ធិរបស់អ្នកណាចឹងពួកគេនឹងឆ្លើយថាជាកម្មសិទ្ធិរបស់អល់ឡោះតែមួយគត់ជាកម្មសិទ្ធិរបស់អល់ឡោះតែមួយគត់អាយត្តនេះហើយដែលបញ្ជាក់ថាទទួលស្គាល់ថាជាកម្មសិទ្ធិរបស់អល់ឡោះប៉ុន្តែគោរពមិនគ្រប់អល់ឡោះគឺនៅតែជាអ្នកធ្វើជារិចដដែលនៅតែជាអ្នកធ្វើជារិចដដែលនៅត្រង់ចំណុចនេះយើងសេះតែត្រមេសិនចុះអ៊ីនសាអល់ឡោះនៅថ្ងៃស្អែកយើងនឹងបន្តលើកឡើងនៅចំណុចផ្សេងផ្សេងទៀតជាបន្តទៅទៀតហើយថាវ៉ាសលឡោះអាឡានាប៊ីជីណាមូហាម៉ាត់វ៉ាអាឡាអាលីវ៉ាសហ្បីអជម៉ាអ៊ី